បាទនេះបងប្អូនសមិទ្ធផលថ្មីនៃទឹកដីឃុំត្រពាំងស្រែបាទនេះបាទលើកឡើងនេះបងប្អូនក្រោមការដឹកនាំរបស់លោកឪហោមអឿនដែលគាត់ជាមេឃុំត្រពាំងស្រែបានផ្លូវមួយខ្សែនេះវែងមែនតើបងប្អូនណា3ឆ្នាំគឺគម្រោងឆ្នាំ2024 2025និង2026បានវែងបងប្អូនអើយបានល្អមែនតើនេះបាទមិនធម្មតាបាទនេះសាលាឃុំទាំងស្រែបងប្អូននេះសាលាឃុំទាំងស្រែបងប្អូននេះអូtrời ơiឡើងផ្លូវនេះតឹង6 ម៉ែត្របងប្អូនធំណាតឹង6 ម៉ែត្រហើយបដោយវា2000 1000ចុះ3000 ម៉ែត្របងប្អូនអើយបាទ3 គីឡូដីជាងហើយនៅដល់កែនោះកាច់ទៅនោះទៀតបាទនេះមែនតើបាទយើងចាំមើលមិនដឹងថាមានគុណភាពឬអត់មានអីយើងអត់ដឹងបងប្អូនដោយសារតែទៅម្ចាស់ហើយណាផ្លូវ2025ហ្នឹងទៅម្ចាស់ហើយថ្មីទេហើយបន្ត2026ខាងមុខទៀតចាក់ថ្មីដែរតែគាត់ថាយើងមើលទៅវាស្អាតបាទស្អាតឡើងតែម្ដងជាពលរដ្ឋនៅអមសងខាងផ្លូវនេះលែងពិបាកបាទលែងពិបាកទៀតហើយបាទអរគុណណាស់ប្រមុខថ្នាក់ដឹកនាំមានសម្ដេចបវរធិបតីជាប្រមុខថ្នាក់ដឹកនាំក៏ដូចជាមន្ត្រីជាន់ខ្ពស់ជាច្រើនរូបទៀតលោកបានយកចិត្តទុកដាក់ចំពោះផ្លូវមួយខ្សែនេះឥឡូវនេះបានរួចរាល់គេចាក់កាវបងប្អូនអូចាក់កាវនេះខ្មៅនេះកាវបាទគេចាក់កាវកន្លែងតំណមកកាត់បាទតើនេះឥឡូវចាក់កាវហើយផ្លូវនេះអាចរៀងល្អបន្តិចបើតាមមើលបងប្អូនណាដល់ខែភ្លៀងហើយបើបងមានការប្រុងប្រយ័ត្នតិចបើមិនចឹងល្អដួលអត់បានទេបើឡើងបងប្អូនអើយអរគុណណាស់បាទហើយយើងមានដំណឹងថ្មីទៀតបងប្អូនថ្ងៃទី27ខាងមុខនេះដាក់ដេញថ្លៃផ្លូវ2ខ្សែទៀតបាទផ្លូវបេតុងមួយខ្សែហ្នឹងតពីនឹងត្រឡិចហើយផ្លូវដីក្រាស់ដីសមួយខ្សែទៀតនោះនៅអាងបឹងជាពីបងប្អូនអញ្ចឹងយើងបាន2ខ្សែទៀតអញ្ចឹងរងចាំតាមដានទស្សនាថ្ងៃទី27ហ្នឹងហើយអូជាងគេក្តៅហើយជាងអើយនេះជាងគេបងប្អូននេះចាប់ដើមចាស់បាទនេះបាទស្អាតបងប្អូនអើយផ្លូវបាទឃុំត្រពាំងស្រែរបស់ប៉ុនយើងបានផ្លូវនេះមួយខ្សែគួរសមដែរហើយផ្លូវដែលរៀងពិបាកមួយចំនួនទៀតនេះគង់តែធ្វើឆាប់ទេបងប្អូនណាគង់តែធ្វើឆាប់ទេពិសេសផ្លូវពីព្រៃគុយឡើងទៅភូមិព្រៃដេញព្រៃគុយតកើតហ្នឹងគាត់ធ្វើឆាប់ហ្នឹងដែរប្រហែលជាយូរណាស់ឆ្នាំក្រោយហ្នឹងផ្លូវហ្នឹងផ្លូវកស៊ូលាយបេតុងបាទយើងបានឆ្នាំក្រោយហ្នឹងបានផ្លូវឆាប់ទៀតហើយប៉ុន្តែខ្ញុំប្រឌិតយករូបភាពផ្លូវនេះមួយខ្សែសិនផ្លូវនេះនៅឃុំត្រពាំងស្រែមកជើងហ្នឹងបងប្អូនពីមរិញមកជើងមកដល់តំណែងគេហៅស្អីគេ10000មកដល់10000ហើយកាច់ពី10000ឡើងតម្លៃទៀតបាទពី10000តម្លៃទៀតអញ្ចឹងបានវែងមែនតើបាទខ្ញុំថតវីដេអូបដើនិយាយជូនបងប្អូនស្ដាប់បដើបងប្អូនមិននេះខាងជាគេកំពុងចាក់កាយបាទហើយអាត្រង់នេះគម្រោងឆ្នាំ2026នេះបងប្អូននេះបាទនេះគម្រោងឆ្នាំ2026តទៅទៀតនេះបាទហើយដូចខ្ញុំនិយាយតែអញ្ចឹងរឿងគុណភាពយើងអត់ទាន់ដឹងទេគ្រាន់តែយើងមើលទៅស្អាតគួរសមហើយគុណភាពយ៉ាងណាត្រៀមចាំមើលប្រហែលជា3 ខែទៀតបាទ3 ខែទៀតយើងដឹងតែចុយមើលកន្លែងនេះស្អីគេវិញនេះតំណមកកាត់ទេមើលនេះនេះមិនអានេះតំណមកកាត់អូនេះតំណមកកាត់ទៀតទេយ៉ាងបងប្អូនអូជួយតំណមកកាត់អីកន្លែងនេះមួយកាត់ទៅនេះមួយទៀតអានេះប្រហែលជាប្រេះហ៎បងប្អូននេះកន្លែងមើលតំណមកកាត់អានោះតែកន្លែងនេះបាទនេះក៏តំណមកកាត់ដែរវាមកប្រេះអី
hậu tròn chẳng ấy và chào mơ mà ní thiết vậy buồn khai thiết tại phơi từ đây mình soi chưa nó có đấy soi chưa này bạn này soi chưa này rồi đi đừng tăng mấy chào mơ và ô mình soi chưa nó không đây và giờ chào mơ bằng tay tiết lời giờ toàn hiện thao của đấy và còn đặt giờ đục hiệp ní chun bóng ôn tiết là mơ bạn đang sân và chọn chuyện và bóng ôn crown ca đặt nom bò một đặt nom bò con dương miền tổng đại bò ở đây con mình này chỉ có một đặt nom có đôi chia một tay tròn cua chỉ trơn tiết đại lục dọc chất tộc đắc tầm lẹ tham ca chiết mà ai hàng không làm bài riệp trong có xa hết tha để cho na tầm quan xem bị xe phơi và phơi ní và là này không tập bèn sai chứ ban bay nămปีปอนมาให้บ้วนปีปอนมาให้ปรามปีปอนให้ผมมวยจอบเนี่ยบ่าจอบเนี่ยให้อะไรนี่จอบของเวทให้กรงนั่งดักดันไล่ปะตอปีปรามนี่นี่แต่ไรเตี้ยนี่ของคนบ่านี่โอ้นี่โอ้แต่ไหนแต่เลี้ยทอบ่านี่บ่าผมมวยไม้ติดเนี่ยบ่านี่คำรองนำปีปอนให้ผมมวยเอาเนี่ยđó nóยอมตัดเธอวิดีโอđó nóบ่าhọ chụp bóng ôn tiết na lên tay tơ và đâyรัฐบาลคมเป็นสายของคนยืงเมียนลูกออมเอื้อนแต่ก็เชียร์ไม่คมกับเป็นสายลูกบ้านนักนอมเถิดเลยvàบ้านปนได้vàอะไรนี่กำลังไงหมกเพลงเพลงใบนี่ยืงบ้านดักดันปลายต่อไปในขั้นที่ได้ของคนนี่ต่อไปในตะไลเตี้ยโดยจิตปรามรอยแม่เชียงยังคนvàต่อไปในตะไลเตี้ยไอ้ยังจะเมื่อทาบ้านแต่เลิกกรมพลนะจำตามเทศนาออกเนี่ยเตี้ยตรงคนนะไอ้แม่ตาเพลย์หมักแซ่เราไปต้องหมักแซ่ตั้งแต่ปีแซ่เราได้กราได้ซอเนอะเนาะในทางบางจุดเปียมหมักแซ่เตี้ยตรงคนจังบอกอนโรงจำเทศนาแต่ออกนี่ไงมาเพลย์เพลย์ใบจังเพลย์ใบvàเพลย์ใบยมบ้านโจมมือนักน้องนี่บ้านเพลย์ปีแซ่เตี้ยยมนั่งแต่คลอมือกาดะสำนาเดินไพลจะมือตากรมพลนาจีเนี่ยตัวบานการสร้างซองเพลย์นี่vàเพลย์หมักสายนี่ให้เพลย์ได้ซอนคางบางจุดเปี่ยมเนาะปรามรอยไม้เจียมหมักสายเดียดคนหน้าบางคนนะสำหรับการตามบ้านเทศนาอย่างบ้านเธอวิดีโอบ้านตรมปได้รอของพ่อชิกองส่งไปตาอันตายจีสไรนั่งไพ่โตดารุปบ้านได้ก็ได้นะครูvà cònจำอวดปราบบางคนท่าในคมตะเปียงสไลด์สกไม่สร้างแคตรีเวนบ่คนยืนตั้งออกนี้นี่บานเพลย์ปนได้ให้บานประมาณปอนมาดิโดยจีเวนโดยจีปีปอนแต่chấtใบปอนมาต่างคนต่อแต่ได้ไปปรามรอยมาแต่เชียงติดบานการเจริญคนบางคนกรุบเลีย